ngày nay ngày thứ 14 khai 1 2021 về lia màu 8 prắc ពួកខ្ញុំគ្នា4នាក់មានខ្ញុំអាចាយសិស្សច្បងហើយនឹងគូទៅដឹងអាចាយដំណើរទស្សនកិច្ចទៅក្រុងប្រសេះនោះនៅកពតចំនួន3ថ្ងៃ2យប់បាយបាយជួបគ្នាថ្ងៃនេះនៅកពតគុំសោមបាយបាយមកដល់ជ័យម៉ៅហើយដល់ជ័យម៉ៅហើយមកដល់កំពង់សោមមើលអាគារពូកពូកផ្លៃផ្លៃអាគារស្រស់ស្គាល់ហើយលេងស្គាល់ពើលេងចង់ស្គាល់ហើយមើលសម្បត្តិពូកពូកហើយលេងសាកាសិកមកមើលសោមហើយអានេះពូវាយកដៃគ្រឹះមកដាក់ហ្មងដូចនឹងកោះពេជ្រដៃគ្រឹះសង់ចិត្តអស់បានមកហែទឹកនៅនេះមើលបន្ទប់គេមកបន្ទប់មកបន្ទប់ស្លាញ់បន្ទប់ណាចូលបន្ទប់ហ្នឹងអូយអែមនេះចូលហែទឹកលេ1.8ខ្ញុំ1.6ឯងលឹកក្បាលឆាទៀមើលកាមេរ៉ាមែនគេហោកាមេរ៉ាមែនពូថតថ្ងៃលិចហើយថតថ្ងៃរះខុសគ្នាថ្ងៃលិចពណ៌រៀងក្រហមហើយល្ងិតថ្ងៃរះពណ៌រៀងលឿងហើយភ្លឺឥឡូវថតមកមកថតឲ្យហើយចាំទៅស៊ីទៅញ៉ាំថតឲ្យហើយព្រោះថ្ងៃមាននេះហ្នឹងហើយដើរទៅឆ្នេរសមុទ្រមកឆ្នេរសមុទ្របាញ់កំជ្រួចហេតាមអស់គ្នាកុំឲ្យម៉ៃ
អាតណោបហ្នឹងថ្ងៃទី2នៅឆ្នេរអូត្រេសមកឆ្នេរនេះឆ្នេរស្អាតទេមកមើលអាពូម៉ាក់វាមកថត pre wedding ណាស្អាតអើវើយសមុទ្រគេកាលមុនមកមានសម្រាមលើសាសម្រាមសម្រាមពេញហ្នឹងលេងសัตว์ប្រលេងឲ្យបានក្តីសុខតតតទៅប្រណាលឹកចូលលឿនចូលលឿនចូលលឿនទៅណាអ៊ឺអាយលឹកលឹកចូលដីបាត់បាយបាយទៀតគេបន្ទប់គេស្អាតស្អាតអូលៀបពណ៌តាកោយកមកតាណាស់ទីឡើងអឺនេះហ្នឹងនេះមកដេកក្នុងលូមកលូអស់បន្ទប់ណាតែពេលយកឡើងទូគេមកយកជិះកណ្ដុងទូមកយកអានេះកន្លែងគេយប់ឡើងគេជិះទូកទៅមើល7ពេកនេះទូកចែវមើលហៀងផងវាទៀតយោ spin អមិនត្រីផងមើលបន្ទប់គេដេកឥឡូវសាក់ដេកសាក់បន្ទប់កញ្ចក់អញ្ចឹងឥឡូវវ៉ាកាលពីនោះមកនៅយើងឥឡូវផលបានមកលុយប៉ុនថ្ងៃនៅលើទុកទៅមើលអំបិលអំពេហេឡូI'm sorry.
តិចអមមានមួយខែក្បាលដេកដេកមុនបាត់ហើយខលខដល់ចង់ឲ្យញ៉ែមែនចង់ឲ្យទិញមែនវីវដល់ហើយដល់រីសតនេះហើយចូលរីសតដេកនឹងរីសតយើងប្រោះស្អាតនេះនេះມັນប្រោះស្អាតហ่ะស្អាតដូចនៅម្ចាស់ទូរស័ព្ទគេចឹងហើយហូបអីបងហើយញ៉ាំកាឈូវហ៎តែញ៉ាំបាយណាកាឈូវនេះគេកាឈូវនេះដូចលៀនអញ្ចឹងលៀនហ្នឹងឆ្ងាញ់ចាំមានពីកាឈូវហ៎ឯចង់ស៊ីអីតែម្ដងបែបហ្នឹងតាស៊ីអីតែម្ដងអើស្អាតចិត្តញ៉ាំយកខាងណាដល់ផ្នែកអឺស៊ីទៅរៀកចុយមកហើយខាត់ណាដល់ផ្នែកហ្នឹងអូញ៉ាំទឹកគេមានទឹកតកាគេណានេះថ្ងៃលើមុនធ្លាប់មកម្ដងណាតែអាហ្នឹងហើយដល់តាគួយក្អែកពោះអត់គួយៀបស្មាយ៉ាងនេះការមកលើពោះនិយាយពងធ្វើយកខាត់លើពោះបានតែអត់ខំឲ្យជ្រុំមានតែមើលតែគេបើអត់យកឲ្យហើយដឹងណាគេមើលខមមិនទីមើលអត់ដឹងណាគេនេះហើយទីដល់មានឯកឡាប៉ារយអូមានតែពងមានអីខ្លះមើលយកហានិកាពីដល់បានហើយហើយគេប៉ុនល្ងាត់ជិះផតត្រេកល្ងាត់ជិះផតត្រេដល់ហើយអត់បានឡើងណាយកកូកាមួយបានយកកូកាមួយញុំអត់ដាក់យកបងផងខាងនោះគាត់ទៅយាយណាមិនហានិកាពីដល់មួយញុំហានិកាពីដល់ញុំម្នាក់ប៉ុណ្ណឹងថ្ងៃញ៉ាំឯគេកូកាផតត្រេដៃមើលបាទយកកូកាផតគេផតត្រេចិត្តអស់មែនយកចិត្តមកអាដកដកវិញកន្លែងណាវិញឡាយ 2.5 ហ្នឹងយកទាំងជើងអត់សារ៉ាត់អផផលីផលដែរតែមុខឆ្លាតនោះអាយដលយើងហ្វុកស្ត្រេបហ្វុកត្រួយហត់មែនសាក់ត្រេមើលឯងហត់ឯងហត់ឯង
ហើយ7 7អត់ឃើញទេនំ7 7ហ្មងនេះអត់អត់សូវនេះវាងាត់ទៅវាផតទៅអត់ដាច់អ្នកជួយមកផតត្រីដល់ដែរ Hello កំពតនេះឯងបាននេះមើលតារាគេ live ដែរនេះគេ live អឺស៊ីតតែនេះស្តៀងនៅក្នុងខ្សែជុំបងស្តៀងចាំតែស្តៀងណាអូស្តៀងអ៊ីអ៊ីអត់ពេកបាយតែមើលអា7 8ចូលទីគូលបាយប៉ាល់ពេកមុននឹងមើលប៉ាល់ពេកគេមើលត្រីចឹងចាំចូលគ្នាហើយណាអមេលេងមែនអមេលេងយកបាត់ផ្លែអេការសម្រេចចិត្តមកមើលប៉ាល់ពេកត្រូវបានប្រាជ័យដោយសារអ្នកបើកកងតាក់ដាក់ជ្រុលសវឹងអបានបើកកងតាក់7 7ឲ្យមើលព្យាយាមនៅលើក្រោយទឹកចៃមកអើយមកមើល7 8មកមើល7 8នេះមកមើលអំពូនេះអាអ្នកបើកកងតាក់ភ្លើងហ្នឹងវាផឹកសវឹងវាដាក់ជ្រុលណា7 7ឲ្យមាននៅលើមេឃកាយសុទ្ធគេយកដូចគំនូឯងអូសមើលឯងមើលសមើលឯងទៅណាវៃប៉ុនពេកមិនឃើញឃើញតែផ្កាយអានេះហើយស៊ីគេទេលីសអីនេះបកាគ្រឿងអាំងសាច់សិស្សច្បងសិស្សប្អូនដ៏ស្អាតជាងសិស្សច្បងម៉ាពីណាពីបាទសណ្ឋកិច្ចមកមើលសួនផ្កាមលីសចំការដងគេកឡោបានគេកឡោបានជីហើយយើងអត់បានជីនេះពីរអ្នកបានជីពីរអ្នកបានជីស្អាតអើវ៉ាចេញពីម៉ាលិចទៅវិញហើយជីណូរីថ្ងៃនេះឡៃដេចឹងស្ដាយណាស់បានជីគេឲ្យជីត្រឹម65គីឡូចុះអូខេចាំលើកក្រោយនៅនេះមកលើក្រោយសុបាយមក
មានអាឡូរីជីវ៉ាន់4នេះអត់ទៅសុវ័យទៀតល្អដូចចាំដឹកក្រៅគឺគឺដូចនៅបាត់ដបងអញ្ចឹងបាត់ដបងមកនេះវានឹងជីវ៉ាន់6 4 2ជួរក្អី2ជួរតែបើយើងអង្គុយ6ភ្នាក់រៀងមួយជ្រៀតគ្នាបន្តិចប្រ4នាក់តលាយមកចាប់ឡើងមានផ្លូវចេញឆ្វេងមិនមែនស្ដាំទេគឺគេប្រាប់ឲ្យទៅឆ្វេងឡើងទៅផ្លូវសាយមួយមកអង្គសោអូភ្ញៀវអានោះភ្ញៀវស្អាតជ្រៃម្លាយប្រតិសភាពអូឈីតស៊ីតម៉ែនស្អាតណាស់អូយមកជីកទីសាក់លបងពីក្មេងអត់បានជីកឥឡូវមកជីកម្ដងកន្លះម៉ោង10000ទៅជីកទីទាំងអស់គ្នាជីកទីជីទុំតាមគុំគីហោទុំតាមគុំគីចតលើភ្នំបាទភ្នំអន្លង់ស្អៀតអន្លង់អីណានេះអូយចាស់រីសតគេស្អាតណាស់ពីបៃហ៊ូជាក់ស្រួលក្តៅក្តៅជាក់ជាក់ហើយមកទេសភាពអូយសាភ្នំ